កាលពីព្រេងនាយមានភូមិមួយដ៏ស្ងប់ស្ងាត់ជាប់មាត់ព្រៃជ្រៅក្នុងភូមិនោះមានគ្រួសារមួយដែលមានតែម្ដាយមេម៉ាយនិងកូនប្រុសតូចម្នាក់ឈ្មោះអាទិត្យម្ដាយឈ្មោះនាងនាលីគាត់ជាមនុស្សស្រីល្អឧស្សាហ៍ព្យាយាមណាស់គាត់ធ្វើការងារគ្រប់យ៉ាងដើម្បីចិញ្ចឹមអាទិត្យទាំងធ្វើស្រែទាំងបេះបន្លែលក់ដូរមិនដែលឲ្យកូនអត់ឃ្លានឡើយអាទិត្យក៏ជាក្មេងល្អចេះស្ដាប់បង្គាប់និងស្រឡាញ់ម្ដាយខ្លាំងណាស់តែសំណាងអាក្រក់ក៏បានកើតឡើងនាងនាលីបានធ្លាក់ខ្លួនឈឺយ៉ាងធ្ងន់ធ្ងរថ្នាំពេទ្យក៏រកមិនបានលុយកាក់ក៏គ្មានទីបំផុតនាងនាលីក៏បានស្លាប់បាត់បង់ជីវិតទៅដោយបន្សល់ទុកអាទិត្យឲ្យរស់នៅតែម្នាក់ឯងអាទិត្យយំសោកបោកខ្លួនរកទីពឹងគ្មានព្រោះនៅតូចពេកតែទោះជាម្ដាយស្លាប់ទៅហើយក៏ដោយវិញ្ញាណនាងនាលីនៅតែមិនស្ងប់ចិត្តគាត់នៅតែបារម្ភពីកូនប្រុសតែមួយរបស់គាត់រៀងរាល់យប់ពេលអាទិត្យគេងលក់នាងនាលីតែងតែត្រឡប់មកផ្ទះវិញដើម្បីមើលថែរក្សាកូនគាត់តែងអង្គុយក្បែរដំណេកអាទិត្យស្ទាបអង្អែលក្បាលកូនដោយក្តីស្រឡាញ់ហើយច្រៀងបំពេតិចពេលខ្លះពេលអាទិត្យយល់សប្តាហ៍អាក្រក់ឬយំពេលយប់ម្ដាយក៏តែងតែលេចមុខលួងលោមរហូតកូនគេងលក់ទៅវិញអ្នកភូមិខ្លះក៏ធ្លាប់ឮសំឡេងនាងនាលីច្រៀងបំពេកូនទាំងយប់តែគ្មាននរណាម្នាក់ហ៊ានចូលទៅជិតឡើយព្រោះខ្លាចខ្មោចមានម្ដងនោះផ្ទះអាទិត្យត្រូវចោរចូលលួចពេលចោរកំពុងរើកាយរកទ្រព្យសម្បត្តិស្រាប់តែមានកម្លាំងអ្វីម្យ៉ាងបានវាយធាក់ចោរនោះទៀតចេញទៅក្រៅចោរភ័យស្លន់ស្លោរត់យកតែអាយុអាទិត្យដែលភ្ញាក់ពីដំណេកមិនបានដឹងរឿងអ្វីទាំងអស់តែគាត់មានអារម្មណ៍ថាមានអ្វីមួយបានការពារគាត់រឿងរ៉ាវរបស់នាងនាលីដែលតាមថែរក្សាកូនបានល្បីសុសសាយពេញភូមិអ្នកភូមិខ្លះខ្លាចតែអ្នកខ្លះទៀតក៏អាណិតនិងគោរពចំពោះក្តីស្រឡាញ់របស់ម្ដាយចំពោះកូនរហូតដល់អាទិត្យធំពេញវ័យគាត់ក៏នៅតែមានអារម្មណ៍ថាមានកម្លាំងក្តីស្រឡាញ់មួយនៅតាមថែរក្សាគាត់ជានិច្ចទោះជាគាត់មិនអាចមើលឃើញម្ដាយគាត់ដោយភ្នែកក៏ដោយក៏គាត់ដឹងថាម្ដាយនៅតែនៅក្បែរគាត់ជានិច្ចពូមីកុំខ្លាចខ្ញុំអីណាយើងគឺជាអ្នកស្រុកភូមិជាមួយគ្នាទេ